បាទបាទតើតើនឹងគ្រោះថ្នាក់ចរាចរណ៍ក៏ជារឿងរ៉ាវមួយដែលបងប្អូនប្រជាពលរដ្ឋត្រូវតែបាទប្រុងប្រយ័ត្នគ្រប់ជំហានតែម្ដងដូចជាពីម្សិលមិញមាននៅគ្រោះថ្នាក់ចរាចរណ៍មួយដែលបងប្អូនលោកជជែកវែកញែកគ្នាមិនត្រូវទេអូបាទមិនត្រូវទេបាទឆ្លោះចុះឆ្លោះឡើងនិយាយអត់ត្រូវមិនចាសួរថាហេតុអីបានលោកនិយាយអត់ត្រូវបាទមាននៅអ្នកកាន់ពីក្រៅខ្នងឬក៏មាននៅតក្កហីកណាមួយដែលប្រកែកយកត្រូវរៀងខ្លួនអញ្ចឹងសក្ការីបាទសូមចាក់នៅវីដេអូរបស់គាត់សួរថាបាទគាត់ប្រកែកយ៉ាងណាខ្លះបានរហូតដល់រថយន្តទាំងពីររបស់គាត់ត្រូវដាក់ទៅឬក៏ស្ទូចទៅប៉ុះតែម្ដងអូដោយសារចូលចាស់គ្នាមិនត្រូវបាទគាត់មានបាយខ្លះខ្លះវាមានបាយវាខោឆ្កោតយើងអាចថាតូលាបានប៉ុន្តែគឺខ្ញុំតិចមកក្រោយមិនអត់ទាន់ដឹងណាបាទបាទខ្ញុំឡើយទៅថាគេដែរពួកខ្ញុំក៏ទៅសិតនិយាយដែរណាគេចូលកងខ្លួនណាគេនិយាយអូនថាតែពួកអូនឯងមិនវិញញ៉ាំខាងនេះមកឯងមានចៃខ្ញុំតែចាំចាំឡើងមិនចាំចាំឡើងមិននិយាយថាប្រើមិនមកមិនកើតមិនគាត់ហ៊ាននិយាយឥឡូវហៅកងខ្លួនមកគ្នាទៅបងអូនឯងបងអ្នកតិចទៅជិតត្រូវគ្នាមកចឹងមិនបាក់អឺនឹងគ្នាអត់ដឹងគាត់បាក់អឺម្ដងខ្ញុំបាក់អឺឡានគាត់សម្រួលគ្នាទៅបើថាឥឡូវអ្នកតិចទៅជិតត្រូវគ្នាទៅចាំអូនចឹងតើបងពីដបងឡាយទៅបងខាងស្រីអត់ព្រមតាខ្ញុំត្រូវការនិយាយចាដល់អ្នកតិចទៅចាមកខ្ញុំឲ្យសម្រួលលបាយមើលខ្ញុំឆ្លាយណាគាត់ខ្វាយដូចនេះតែគាត់ត្រូវជួយគ្នាទៅបងបើប្ដីខ្ញុំគាត់គាត់មិនស្រីដាក់បងឃើញគាត់ស្រែកទៀតដល់បងមកដល់ចេញឲ្យជៀបជួយដល់ញ៉ាំឡើងអស់500អូន250មានបញ្ហាបានតើឡានអូនឡានគាត់មិនមានបញ្ហាអីទេគាត់ទៅឡើងសូមស្លាប់ទៅបាយស្លាប់ទៅទៀតមហាជនទាំងអស់គ្នាបាយស្លាប់ទៅទៀតចាចាបងឯងថាជួបណាស់ខាងមុខបើខ្ញុំមិនក្រោយនឹងបើបើសិតជាបងនេះខ້ອຍខាងក្រោយមានគ្រោះណាស់ខាងក្រោយទៀតចាអ្នកណាសងអ្នកណាខ្ញុំសួរចេះខ្វាច់ទៅទៅចាឥឡូវបងឯងទៅវិញញ៉ាំច្បាស់នោះចាខ្ញុំសួរថាខ្ញុំក៏ឆ្ងល់បងប្អូនដែលកំពុងតាមដានទស្សនា TNM ក៏ឆ្ងល់ដូចគ្នាថាតើហេតុអ្វីជានិច្ចកាជារឿយរឿយបងប្អូនមួយចំនួនលោកតែងតែខ្មាស់គេក្នុងសង្គម Facebook ថតយកទៅបង្ហោះចែកដល់សាធារណជនឲ្យលោកឃើញបាទអ្នកខ្លះទៅក៏បានអ្នកចិត្តខាងឬក៏កូនរបស់ខ្លួនថាឪពុករបស់គេហ្នឹងបានបង្កនៅគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវសាធារណៈខ្មាស់គេណាស់ក្នុងគ្រោះថ្នាក់ឲ្យចរាចរណ៍ណាមួយដែលបងប្អូនបានឃើញនៅក្នុងរូបភាពរថយន្តម៉ាក់លុចស៊ីសស្រីទំនើប303ជាមួយនឹងរញ្ញនបាឡែនប៉ះគ្នានិយាយគ្នាអត់ត្រូវនិយាយអត់ត្រូវទេគឺម្នាក់ម្នាក់តែងតែយកនៅហេតផលឈ្នះរៀងខ្លួនតែម្ដងតែពេលខ្លះការយកហេតផលឈ្នះរៀងខ្លួននេះហើយដែលធ្វើឲ្យអ្នកខុសខ្លាចជាត្រូវអ្នកត្រូវខ្លាចជាខុសអូតែលោកស្រីណាមិនចឹងបាទពីព្រោះគាត់យកនៅហេតផលណាមួយមកប្រាប់អ្នកដែលអត់ដឹងបាទអ្នកអត់ដឹងណាឬក៏ពេលខ្លះមានអ្នកកាំងពីក្រោយអីចឹងទៅអ្នកត្រូវខ្លាចជាខុសអ្នកខុសខ្លាចជាត្រូវប៉ុន្តែបើនិយាយពីស្រុកគេខ្ញុំមិនបាច់និយាយអំពីកូរ៉េមិនបាច់និយាយអំពីអាមេរិកទេខ្ញុំនិយាយពីថៃនិងវៀតណាមបាទអ្នកដែលភូមិផងរបងជាមួយនឹងយើងបើចរាចររបស់គេប្រៀបធៀបនឹងចរាចររបស់យើងយើងហាក់បីដូចជារញ៉េរញ៉ៃជាងគេណាលោកស្រុនបាទបាងកកសៃហ្គុនភ្នំពេញកលែងមើលបន្តិចយើងហាក់បីដូចជាបាទពិបាកនឹងនិយាយគ្នាអ្នកបើកបរនិងអ្នកបើកបរណាតាលោកសូនបាទហើយនិយាយពីគ្រោះថ្នាក់ចរាចរណ៍វិញมันបាច់បងខាងលុចស៊ី303ថាខ្ញុំជាអ្នកត្រូវទេ
ឬក៏ភាគីខាងបន្លែងខាងក្រោយថាខ្ញុំជាអ្នកខុសទេបងមិនបាច់និយាយថាណាខុសណាត្រូវទេគេមានកាមេរ៉ាសម្រាប់មើលលើគ្រោះថ្នាក់ចរាចរណ៍របស់បងបើថាចរាចរណ៍នេះកើតនៅតាមដងផ្លូវឬក៏នៅស្រុកស្រែពិបាកនឹងមានកាមេរ៉ាមើលណាលោកស្រុនស្រុកគេគេមានតែយើងពិបាកតែបាទនៅតាមតំបន់មួយចំនួនមានតំបន់មួយចំនួនចឹងបងមិនបាច់ទៅប្រាប់ទេហើយគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងអញ្ចឹងទោះជាប្រមាណម៉ោងក៏ដោយក្នុងរយៈពេលណាមួយក៏ដោយត្រឹមតែ10នាទីយ៉ាងយូរបំផុតនឹងមានប៉ូលីសមកដល់ហើយគេស្ទូចចេញតែម្ដងគេស្ទូចចេញតែម្ដងគេអត់ឲ្យញញៃមកកោការកោស្ទះតាមក្នុងផ្លូវទេគេអត់ឲ្យកោស្ទះពីព្រោះគេមានកាមេរ៉ាមើលហើយហើយលោកទាំងពីរចាំទៅដោះស្រាយគ្នានៅតាមយ៉ាងឡៃប៉ុកចឹងបាទការយ៉ាងឡៃគេតាមប្រាប់ទៅចឹងនេះទៅធ្វើឲ្យបងប្អូនប្រជាពលរដ្ឋរបស់គេយល់ដឹងបាទគេយល់ដឹងពីច្បាប់គេខ្លាចច្បាប់ខ្លាំងណាស់ណាគេខ្លាចច្បាប់ខ្លាំងណាស់ណាប៉ុន្តែសម្រាប់រូបភាពនេះវិញជាក់ស្ដែងនៅរាជធានីភ្នំពេញតែម្ដងពេលដែលបងគ្នាប្រើមិនដឹងថាបងបងសមត្ថកិច្ចនៅទីណាទេកន្លែងមួយចំនួនតែមួយចំនួនក៏គេល្អប៉ុកគេដែរបាទចាគេល្អប៉ុកគេដែរចុះបុកផាំងភ្លាមគឺបងប្អូនហ្នឹងគាត់ចចែកគ្នាណាចចែកគ្នាដោយមិនដឹងថាអ្នកណាខុសអ្នកណាត្រូវទេអញ្ចឹងដល់ពេលដែលគាត់ចចែកគ្នាមិនដឹងថាអ្នកណាខុសអ្នកណាត្រូវខ្ញុំក៏ឆ្ងល់ដែរដល់លោកស្រុនណាខ្ញុំក៏ឆ្ងល់ថាតើពាក់មីដែលគាត់បានរៀននេះបាទសុំតិចហើយយកមកពីណាខ្ញុំសុំមិនតិចហើយបើធានអមមិននិយាយទេច្បាស់ជាបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកអត់ដឹងទេហើយបើខ្ញុំនិយាយនៅរឿងអាក្រក់និយាយនៅរឿងណាមួយដែលបងប្អូនប្រជាពលរដ្ឋលោកស្អប់ខ្ពើមបងខឹងខ្ញុំក៏ខឹងចុះបងស្អប់ខឹងខ្ញុំម្នាក់ស្អប់ធានអមប៉ុន្តែមានប្រជាពលរដ្ឋជាច្រើនក៏គ្រប់គ្រងពីព្រោះយើងលើកឡើងនៅរឿងពិតបាទអញ្ចឹងពាក់មី330និងពាក់មីបាឡែនដែលបងបាននៅក្នុងដៃកំពុងតែចរាចរនៅក្នុងប្រទេសកម្ពុជាសប្តាហ៍នេះបងបានរៀននៅសាលាដែរឬក៏យ៉ាងណាបាទនេះគឺជាចំណុចខ្សែមួយដែលលោករត់បងបានរៀននៅសាលាឬក៏យ៉ាងណាឬក៏បងបោះតែលុយឲ្យខាងសាលាបើកបោះឲ្យបងយកពាក់មីមកបើកបោះដៃបងអត់ចេះច្បាប់បាទណាចំណុចនេះសូមសៀតតិចលោករតនាដោយសារករណីគ្រោះថ្នាក់ចរាចរយើងគឺកើតមានជាបញ្ហាជាការប្រព្រឹត្តរំហើយអារឿងដែលលោករតនាចុចក្រោយហ្នឹងដោយសារតែកន្លងមកគោធ្លាប់លេចលឺហើយគោធ្លាប់មានកណ្ណីដែលពាក់មីគឺបងប្អូនមួយចំនួនក៏បានទៅរៀនផ្ទាល់ទេគឺគាត់គ្រាន់តែបោះលុយដុល្លារអញ្ចឹងគឺខាងគេសមូលឲ្យមកអត់ដឹងនិយាយពីអីបាទណាមានពាក់មីប៉ុណ្ណាប៉ុណ្ណីកណ្ណីមិនដឹងថាច្បាប់តាក់តងជាមួយជីកំលៀតប្រមាណគេខុសក្នុងសាលាបើបោះមិនចាំបាច់ប៉ូលីសចរាចរណ៍ទេគេមានឲ្យយើងមើលយើងទៅតែប្រឡងជាប់រឿងហ្នឹងសិនណាទើបយើងមានពាក់មីដៃនៅពេលដែលបុកគ្នាផាំងនិយាយអត់ដឹងក្បាលដឹងកតុយមិនដឹងថាច្បាប់ចរាចរណ៍នៅក្នុងណាបាទថាគេចាក់នៅរូបភាពឲ្យប្រិយមិត្តគាត់ឃើញបាទរឿងខ្លះតោះតែនិយាយមិនដឹងណាលោកស្រុនបាទថាគេចាស់ហើយឬនៅវាមានបាយគេវាខកឆ្កោតវាខាត់ថាកោលាបានប៉ុន្តែគឺឡើងនឹងតិចមកក្រោយមិនអត់ទាន់ដឹងណាបាទខ្ញុំចង់ឲ្យឡើងញយតូនផាត់ទេតែពួកខ្ញុំក៏ទៅគិតសិននិយាយដែរតែគេចង់កោលណាគេនិយាយអូជំនួសអឹមថាបាក់តែពួកអត់ឯងមិនវិញញ៉ាំខាត់ខាងនេះមកឯងខ្ញុំទៅចាំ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 ឡើងនិយាយប្រើមិនខ្ញុំមកចាំការមិនគាត់ហ៊ាននិយាយហើយកងទូលោកគ្នារបស់បងអូនឯងបងអ្នកតិចទៅជិតត្រូវគ្នាមកចឹងមិនបាក់អឺដូចគ្នាអត់ដឹងគាត់បាក់អឺម្ដងខ្ញុំបាក់អឺឡានគាត់អឺសម្រួលគ្នាទៅគាត់ថាឡើងអ្នកតិចទៅជិតត្រូវគ្នាទៅចាំចាំអូនចឹងតើបងពីដងឡាយទៅបងខាងស្រីអត់ប្រោនតាខ្ញុំត្រូវតែនិយាយចាខ្ញុំអ្នកតិចទៅចាមកខ្ញុំឲ្យសម្រួលបាយមើលខ្ញុំឆ្លាយណាស់គាត់ថាដូចគ្នាតែគាត់ត្រូវជួយគ្នាទៅបងបើប្ដីខ្ញុំខកគាត់មិនស្រីដាក់បងឃើញគាត់ស្រែជាទៅបងមកដល់ចេញឲ្យជៀបជួយចាញ់ឲ្យឡង500ដុល្លារមានបញ្ហាបានតៃឡានអូនឡានគាត់មិនមានបញ្ហាអីទេគាត់ទៅឡានស្លាប់ស្បាយស្លាប់ទៀតនេះមហាជនរបស់ទៀតឲ្យស្លាប់ទៀតចាចាបើថាគ្រប់ណាស់ណាបើខ្ញុំមិនក្រោយនឹងបើសិនជាបងនេះខ້ອຍខាងក្រោយមានគ្រោះណាស់ខាងក្រោយទៀតចានអ្នកណាសអ្នកណាខ្ញុំសួរ
អរគុណបងប៊ុនរតសុនដែរថាធានអំបង្រៀនច្បាប់ចរាចរណ៍ទៅបងខ្ញុំមិនបង្រៀនច្បាប់ចរាចរណ៍ដល់បាទបងបងអ្នកឃើញនៅក្នុងរូបភាពនេះទេបាទប៉ុន្តែរឿងហ្នឹងគឺកើតឡើងជាច្រើនដងជាច្រើនលើកជាច្រើនសាររួចមកហើយបាទអរគុណសូមសៀនទីលោករតនាលោកប៊ុនរតគាត់លើកឡើងហ្នឹងគាត់យើងក៏អត់ដឹងថាមានន័យយ៉ាងម៉េចដែរប៉ុន្តែគាត់ថាធានអំគ្រាន់តែជាថាផ្នែកសារព័ត៌មានបាទយើងមិនមែនជាផ្នែកខាងបរិញ្ញាបត្រផ្នែកអីទេគ្រាន់តែនេះគឺជាទស្សនវិជ្ជាក្នុងសង្គមយើងដិតយកមួយចំនួននៅក្នុងសង្គមកើតឡើងអញ្ចឹងរដ្ឋយន្ត2គ្រឿងនេះខ្ញុំនឹងរៀបរាប់ជូនដល់បងប្អូនកាលពីយប់មិញម៉ោង 12:25 នាទីហើយឆ្លងចូលអូថ្ងៃនេះហើយឆ្លងចូលហើយបាទរថយន្តទាំង2គ្រឿងហ្នឹងបានធ្វើដំណើរតាមបណ្ដោយផ្លូវព្រះមនីវងស្ថិតនៅសង្កាត់បឹងកេងកងទី2ខណ្ឌចំការមុនរាជធានីភ្នំពេញខ្ញុំមិនដឹងថាគាត់ទាំង2គាត់ជិះក្នុងល្បឿនណាទេខ្ញុំមិនដឹងទេទាំងបាឡែនទាំងលុយស៊ីសដែលខ្ញុំមិនលើកឡើងពីផ្លាកលេខរបស់គាត់ទេបាទពីព្រោះលោកទាំង2រថយន្តនេះបានខ្មាស់គេរួចទៅហើយក្នុងសង្គម Facebook បាទជាពិសេសហ្នឹងអ្នកដែលបុកគេពីក្រោយក៏បានខ្មាស់គេរួចបាត់ទៅហើយការខមមិនជាច្រើនតាមផេកនីមួយៗថាបងអាប្អូនអត់ដែរមានឡានជិះទេបាទប្អូនជិះតកង់ឯងហ្នឹងម៉ូតូកញ្ចាស់របស់ប្អូនតែតាមប្អូនដឹងច្បាប់ចរាចរណ៍គេឲ្យគម្លាតពី15ទៅ20ម៉ែត្រពីក្រោយគ្នាបាទគម្លាតឆ្ងាយពីគ្នាបាទពីព្រោះហេតុអ្វីក្នុងកលតិសៈដែលមានគ្រោះថ្នាក់ណាមួយអ្នកខាងក្រៅដែលគម្លាតពី15ទៅ20ម៉ែត្រគាត់អាចចាប់ហ្វ្រាំងបានក្នុងល្បឿនដែលគេកំណត់40គីឡូម៉ែត្រឬក៏50គីឡូម៉ែត្រក្នុង1ម៉ោងដែលជិះក្នុងទីក្រុងអាចទប់បាននិយាយទៅពីល្បឿន40ទៅ50គឺទោះបីជាខាងមុខនោះមានបញ្ហាអីក៏ដោយក៏ខាងក្រៅខាងក្រៅអត់បញ្ហាដែរ10 20ម៉ែត្រហើយហ្នឹងអាចបញ្ជាលើយានជំនិះរបស់ខ្ញុំខ្លាចតែគាត់ដាក់100 100ទេឬក៏លើសពីល្បឿនដែលច្បាប់បានកំណត់អញ្ចឹងទៅបុកពីក្រោយគេអូណាចេះខ្ញុំខ្លាចតែប៉ុណ្ណឹងទេអញ្ចឹងសុំសួរទីលោករតនាអញ្ចឹងក្នុងសាច់រឿងហ្នឹងមានថាខាងក្រៅគាត់បុកគេហើយប៉ុន្តែគាត់នៅប្រកែកថាគាត់ត្រូវអញ្ចឹងគាត់ត្រូវអូគាត់ត្រូវអញ្ចឹងខ្ញុំមិនដឹងថាតើមានរឿងអ្វីទេមានតែបងបងសមត្ថកិច្ចក៏ដូចជាកាមេរ៉ាសវត្ថិភាពទើបអាចបញ្យលប្រាប់ប្រិយជីវិតថាល្បឿនដែលបើកពីក្រោយបើកប៉ុណ្ណាបាទប៉ុណ្ណាអញ្ចឹងនៅពេលដែលគាត់កំពុងធ្វើដំណើរតាមបណ្ដាយផ្លូវព្រះមនីវងមកដល់ម៉ោង12ហើយក៏មានរថយន្តស្កូពីតូមិនមែនរថយន្តទេម៉ូតូស្កូពីតូចមួយគ្រឿងគាត់មិនមែនជិះលក្ខណៈធម្មតាទេជិះលឿនណាគាត់ជិះក្នុងផ្លូវរថយន្តអូណាគាត់ជិះលក្ខណៈជែងហ៎ជែងក្នុងផ្លូវរថយន្តឬក៏មិនមែនជែងក្នុងផ្លូវរថយន្តទេលោកស្រុនគឺគាត់ជិះច្រែក្នុងផ្លូវរថយន្តតែម្ដងអូគាត់ចង់បង្ហាញស្រីស្នែរបស់គាត់ដែលនៅក្បែរឬក៏ជិះពីក្រោយថាបងសង្ហាបងច្រែច្រែអាច្រែឡានណាច្រែឡានច្រែម៉ូតូប្រហែលជាគាត់សង្វឹងអីខ្ញុំក៏មិនដឹងដែរពីព្រោះស្កូពីហ្នឹងបានប្រុចបាត់ទៅហើយបាទណាដល់ពេលដែលគាត់ជិះក្នុងផ្លូវរថយន្តច្រែអញ្ចឹងដើម្បីបង្ហាញស្រីស្នែរបស់គាត់ឬគាត់សង្វឹងមកពីក្លឹបសង្វឹងមកពីស្រាសណាខ្ញុំមិនដឹងទេច្រែទៅក៏បានដួលអូទៅស្រុនបាទនៅពេលដែលបានដួលរថយន្តលុយស៊ី330ជិះពីក្រោយម៉ូតូអញ្ចឹងណាបាទដាក់មកបាទសុកចិត្តបាត់ចាប់ប្រាំងងឹកនឹងបដ ாய் ថាចាប់ប្រាំងងឹកខាងនោះមកពីក្រៅទាំងរហូតដល់ហើបរហាប់អញ្ចឹងលោកស្រុនបាទរហាប់លៀមគាត់ចុះមកព្រឹបចុះមកព្រឹបបាត់ទៀររកត្រូវរៀងខ្លួនបាទណាខាងបាឡែនក៏បានទៀររកខ្លួនឯងថាត្រូវថាបងឯងបងឯងឈប់ចាប់ប្រាំងឲ្យគេបុកពីក្រៅបងឯងទៅសងទេណាបាទបកកាយគ្នាដល់ដឹងថាបាទច្បាប់នៅទីណាឬក៏ក្នុងខ្លួននោះអត់មាននៅចំណេះដឹងជាច្បាប់ចរាចរណ៍ដែលខ្លួនបានរៀនពីសាលាទេបាទបាទសិនជាសំណាងហើយថាសំណាងហើយតែខ្ញុំអត់បាននៅក្នុងហេតុការណ៍ហ្នឹងបាទសិនជាខ្ញុំមកនៅក្នុងហេតុការណ៍ហ្នឹងខ្ញុំនឹងសំភារសួរបងទាំងពីរថាតើពាក់មីដែលបងកាន់នេះបងបានរៀននៅសាលាណាបាទណាដល់ពេលដែលបងថាបានរៀននៅសាលាកសាលាខសាលាកខ្ញុំនឹងទៅសួរសាលានោះទៀតថាហេតុអីមានអត់បានបង្រៀនបងនៅចំណុចហ្នឹងបាទណាលោកស្រុនពីព្រោះច្បាប់ចរាចរណ៍គ
គាត់មានហើយយើងប្រឡងយើងបានភាក់មីទៅរៀនប្រមាណរៀនពីទ្រឹស្ដីហ្នឹងមួយខែឬក៏ពីរខែបាទហើយប្រឡងសំណួរច្រើនណាក្នុងច្បាប់ចរាចរណ៍ក្នុងសាលាបើកបរក៏មានការកំលៀតដែរយើងតែតែកំលៀតពីរថយន្តមួយទៅរថយន្តមួយប៉ុណ្ណេះបាទនិយាយរួមទៅតាក់ទងច្បាប់ចរាចរណ៍ត្រូវតែមានបាទត្រូវតែមានអញ្ចឹងដល់ពេលដែលបងបាទតែចែកគ្នាអញ្ចឹងឲ្យប្រិយមិត្តលោកមើលឃើញថាបងប្អូនមួយចំនួនតូចលោកបានពាក់មីមកពីណាទៅដោយលោកមិនបានឆ្លងការប្រឡងនៅសាលាទេលោកមិនបានឆ្លងការប្រឡងនៅសាលាទេអញ្ចឹងហើយបានជាចេះតែមាននៅក្នុងស្នាក់ចរាចរហើយនិយាយបាទមិនត្រូវគ្នាបាទនិយាយបាទកន្លែងនេះលោករតនាខ្ញុំសូមលើកបន្តិចអ្វីដែលលោករតនាក៏លើកឡើងអំពីថាពាក់មីមួយចំនួនគឺមិនបានរៀនសូត្រទេបាទមិនបានចូលសាលាទេតែបានតែបងប្អូនមួយចំនួនគាត់ធ្លាប់ឆ្លងកាត់គាត់ឃើញចិត្តស្ដាយគាត់ជឿតែបងប្អូនមួយចំនួនគាត់អត់ជឿទេគាត់ថាវាមិនដាពាក់មីគាត់ថាបងឲ្យទៅលុយគូគេសមូឲ្យបានបាទតែវាចិត្តស្ដាយខ្ញុំលើកឡើងការប្រហែលជា3ខែមុនលោករតនាចាំឯងជារឿងពិតហើយព័ត៌មានយើងក៏បានផ្សាយដែរតាក់តងទៅនឹងបាទបរិសម្នាក់គាត់បើកឡានដឹកកម្មកោរោងចក្រនៅខាងកំពង់ស្ពឺការប្រហែលជាជាង3ខែមុននៅពេលហ្នឹងគឺគាត់ដឹកកម្មកោឲ្យគាត់បើកជ្រែគេចេញគេទៅដល់ពេលគាត់កាច់កោតជ្រុលជះកម្មកោក្លាប់ប្រាប់ថាទៅតែឯងហ្នឹងតែសំណើអត់ប៉ះពាល់ដល់គេបាទអញ្ចឹងក៏ខ្ញុំសូមបន្តិចសិនសូមមករាយករណីនេះក៏ហើយចាំដល់តលោករតនានៅពេលហើយពេលកែហេតុហើយធ្វើឲ្យបងបងប្អូនកម្មកូនមួយចំនួនមួយរងរបួសអត់មានអ្នកស្លាប់ទេតែមានសមត្ថកិច្ចចុះមកធ្វើការវាស់វែងនិងត្រួតពិនិត្យលើទីកង់រថយន្តហើយនឹងដកហូតមើលឯកសារមានគ្រប់គ្រាន់ទាំងអស់មានតាពាក់មីមានទាំងអីចឹងណាហើយសមត្ថកិច្ចក៏សួរមូលហេតុបាទសួរហេតុការសានពេលហ្នឹងហេតុអ្វីបានជីកជ្រែគេហ្នឹងក្លាប់កាប់ខាខ្លួនឯងព្រោះថាខ្ញុំអត់សូវចេះជីកផងខ្ញុំទៅមកតរៀនចេះពីប៉ាខ្ញុំដែរបាទបាទនេះជាបញ្ហាដល់ពេលសមីប៉ូលីសសួរថាចាំបើរៀនចេះពីនេះមិនរៀនចេះពីសាលាអញ្ចឹងខ្ញុំអត់ផងខ្ញុំតពីឲ្យខ្ញុំណាប៉ុន្តែចំណុចមួយទៀតបាទចំណុចនេះក៏ដូចជាខ្ញុំចាំនៅប្រសាសន៍របស់ឯកឧត្តមរដ្ឋមន្ត្រីសុនចន្ទថលថាទោះបីជារៀនពីណាក៏អត់បញ្ហាដែរណាសំខាន់ឲ្យតែខាងក្រសួងធ្វើតេស្តទៅជាប់ដល់លោកសុនបាទហ្នឹងហើយចាំបានថាយើងសាច់រឿងនឹងដល់ពេលពលីថាបើសិនជាអត់រៀនពីសាលារៀនតពីឲ្យសោះចប់បានពាក់មីមកវិញណាតមីវិញណាប៉ាដៅប៉ាខ្ញុំធ្វើឲ្យខ្ញុំអត់ដឹងគាត់ធ្វើតាមផ្លូវណាដែរនេះជាចំណុចមួយក្នុងសង្គមយើងដែលបាទបងប្អូនប្រជាពលរដ្ឋត្រូវតែគិតពិចារណាទាំងអស់គ្នាបាទយើងមិនចង់ប្រៀបធៀបអ្វីដែលមាននៅប្រទេសគេហើយយកមកប្រៀបធៀបជាមួយនឹងប្រទេសយើងដែលទៅតែងើបមកពីសង្គ្រាមទៅតែងើបមកពីការអភិវឌ្ឍទេប៉ុន្តែចំណុចខ្លះដែលបងប្អូនប្រជាពលរដ្ឋលោកធ្វើបានលោកគួរតែធ្វើណាលោកស្រុនបាទចរាចរណ៍បាននិយាយអំពីគេនឹងយើងហាក់បីដូចជាខុសគ្នាបាទចង់ខ្លាំងដែរចង់ខ្លាំងដែរណាយើងគឺជិះជាក់ស្ដែងហ្នឹងគឺគៀកគ្នាតែម្ដងណាបាទនិយាយរឿងបងប៉ូលីសវិញដូចជាបងម្នាក់បាទបងប៊ុនរ៉ាត់សុនច្បាប់ស្រុកយើងគ្មានប្រសិទ្ធភាពអញ្ចឹងមានតែអប់រំសិទ្ធិធម៌ក្នុងការបើកបរខ្ញុំបារម្ភត្រង់ចំណុចនេះតើបងប្អូនប្រជាពលរដ្ឋយើងដែលគាត់មានពាក់មីឬក៏គាត់បាទបញ្ជានៅយានជំនិះរបស់គាត់ម៉ូតូតើគាត់មានយកច្បាប់ទុកក្នុងបេះដូងរបស់គាត់ហើយឬនៅការជជែកវែកញែករបស់គាត់នេះបាទដោយមិនដឹងឬក៏មិនបានជ្រាបនិយាយមួយម៉ាត់ទៅស្រុនបាទមិនបានជ្រាបបន្តិចនៅច្បាប់ចរាចរណ៍សោះណាខ្ញុំបារម្ភតែម្ដងខ្ញុំបារម្ភអ្នកដែលមានពាក់មីតែគាត់បានដឹងអត់ពេលខ្លះគាត់និយាយតែគាត់ខុសគាត់មានពាក់មីដៃគាត់មិនដឹងថាច្បាប់ចរាចរណ៍យ៉ាងម៉េចច្បាប់ជិះក្នុងទីក្រុងប្រមាណឬក៏ជិះទៅកម្លៀតគេប្រមាណក៏អត់ដឹងទេគាត់មានពាក់មីដៃនេះគឺជារឿងដែលខ្ញុំបារម្ភបំផុតហើយពេលដែលបុកគ្នាម្ដងក្នុងចរាចរណ៍បងប្អូនស្ទើរតែភាកច្រើនគឺគាត់អត់មានគិតថាត្រូវដោះស្រាយតាមផ្លូវច្បាប់ទេគឺការចែកវែកញែកគ្នាណាលោកស្រុនបាទបាទបើចែកតែណាដឹងច្បាប់ច្រើនទៅអ្នកដែលអត់ដឹងច្បាប់គិតតែខ្លួនឯងខុសហ่ะបាទណាគិតតែខ្លួនឯងខុសព្យាយាមសម្រួលតាមពិតខ្លួនឯងត្រូវទេបាទណាត្រូវទេអញ្ចឹងហេតុអីបានជាបងប្អូនគាត់អត់គិតពី
chấp bắp đó sao ta chấp bắp mà miếng sao tập phim xem quá thừa cái dạng mày bữa ta xem em trong cái đó chấp bắp miền hà bữa ta bom ôn hạ bình đội chia ớt cất bị chấp bắp năng nè ăn được quá chấp bắp môi chùm nuốt hạ bình đôi chỉ choán này lời chấp bắp mình chắc được rồi nè về kha mau pleem nè đây bằng co cột nã đó sập văng đáp á bằng hang cái nia dướng bạn chùm lia quát tập bạn tốt cái nét Australia cho lang nét mỏng co đại than là phim sập văng ấy bao nhiêu giây pi cột nã này với nhau là sơn đồng bông kê mình toàn cứ tha chùm ngay được con ná thì ta không đắng á bạn đưa co miên ở ông sắc hàng bốc thế nét na sập văng muốn để đang khó vậy nét bạn bao không than là phim sập văng tôi bay chuyện nét tôi băng kê bốc bị khao rồi đưa co bạn nét đại bốc kê bị khao cái đâu co nét khó đấy bạn nét sập văng tay pi khla bong bong bờ li mau khơi nhá đi trước bạn sụp rúa tránh con sập văng dốc nẹp xe anh mau đạp bay thua ca đó sai trong cái nè đại trứ bay chỉ khó tụi mình ni hai bạn chơi bong bong chơi bật môi chùm nuôn sơ tài thông tự hào p đại miên được lúc thanh trả cho bạn đó sẽ anh ta nhưng cùng ao từ kháng chụp bạc ấy bạn được gặp được sai bạn cứ tăng tài tìm đó mình chắc là luôn bạn à lấy dương bạn shop nó qua đồng miên đằng bạn mà chào thì mình plan đó là bạn ở rương đọc đây có cục tay mà đó nhiều ri sát mà nè còn tại khăn mặt đai đây mình tôi áo rương pro chmul đặt chất trong co sầm lập luôn cứ kháng chất trong chấm mọc chất kháng chất bạn tiết dân đang tập can kháng chất trong chấm mọc tay mà đó bạn xong rồi chụp trong cảm thấy